បាទខ្ញុំបាទសូមជម្រាបសួរទៅដល់លោកគ្រូអ្នកគ្រូទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំធ្វើវីដេអូមួយបាទបង្ហាញពីរបៀបកំណត់ថ្ងៃទីបាទនៅលើកុំព្យូទ័របាទ Windows 7 បាទអញ្ចឹងលោកគ្រូអ្នកគ្រូប្រឡេកមើលទាំងអស់គ្នានៅជ្រុងខាងក្រោមខាងស្ដាំអញ្ចឹងលោកគ្រូអ្នកគ្រូទាំងអស់គ្នាបាទមើលថ្ងៃទីដែលនៅក្នុងកុំព្យូទ័រនេះ ថ្ងៃនេះត្រូវថ្ងៃទី16ខែ4ឆ្នាំ2021ប៉ុន្តែលើកុំព្យូទ័រនេះគឺវាលោតខែមុនបាទវាលោតខែមុនវាទៅជាខែ4ថ្ងៃទី16ឆ្នាំ2021ទៅវិញបាទអញ្ចឹងដើម្បីឲ្យវាលោតមកថ្ងៃទី16ខែ4ឆ្នាំ2021អញ្ចឹងតើយើងត្រូវធ្វើយ៉ាងម៉េចបាទដើម្បីឲ្យវាលោតចេញជាទីរួចខែរួចឆ្នាំអញ្ចឹងតើយើងត្រូវធ្វើយ៉ាងម៉េច បាទអញ្ចឹងឥឡូវនេះយើងតាមអានវីដេអូទាំងអស់គ្នាបាទអញ្ចឹងលោកគ្រូអ្នកគ្រូចុចទៅកន្លែងហូមបាទកន្លែងត្រង់ប៊ូតុងសើចនេះយើងសូត្រូពីខនត្រូលផាណលបាទខនត្រូលផាណលខនត្រូលបាទខនត្រូលផាណលមានស្រេចហើយនៅលើកុំព្យូទ័របស់លោកគ្រូអ្នកគ្រូបាទអញ្ចឹងឥឡូវនេះខ្ញុំឃើញហើយបាទនេះ control panel បាទតោះអញ្ចឹងយើងចុចចូលទាំងអស់គ្នាបាទអញ្ចឹងមកដល់កន្លែងcontrol panel រួចហើយលោកគ្រូអ្នកគ្រូទាំងអស់គ្នាទៅសើចរកបាទមានន័យថារកពាក្យdead and time បាទរកពាក្យdead and time បាទនេះបាទអញ្ចឹងយើងចុចកន្លែងdead and time បាទចុចវារួចហើយលោកគ្រូអ្នកគ្រូត្រូវ ដាក់កន្លែងឆេងដេតអែនថេមយើងទៅឆេងវាបាទដើម្បីបដូរវាយកពាក្យយ៉ាស់បាទមកដល់ត្រង់ចំណុចនេះយើងចូលបន្តទៀតរោគពាក្យឆេងកលិនដេសធីងបាទបាទមកដល់ត្រង់ចំណុចនេះបាទលោកគ្រូពិនិត្យលោកគ្រូអ្នកគ្រូទាំងអស់គ្នាបាទពិនិត្យមើលកន្លែងនេះត្រង់កន្លែងនេះវាដាក់ MM DD យាយាអញ្ចឹងខែDD គឺ ថ្ងៃបាទយាយាគឺឆ្នាំបាទអញ្ចឹងកន្លែងហ្នឹងយើងត្រូវបាទបដូរវាបាទយើងត្រូវបដូរវាដាក់ទៅជាDD បាទ MM យាយាបាទអញ្ចឹងយើងបដូរវាវិញមកដើម្បីឲ្យវាចេញជាថ្ងៃទី2មុនបាទអញ្ចឹងយើងបៃDD 2ដងបាទ MM 2ដងបាទជា 4ដងទៅបាទអូខេ អញ្ចឹងលោកគ្រូអ្នកគ្រូគ្រាន់តែបាទចុចពាក្យថាអូខេបាទចុចពាក្យអូខេមកបាទអូខេបន្តទៀតបាទអូខេបន្តទៀតបាទបាទអញ្ចឹងយើងក៏លេចមកមើលលើកុំព្យូទ័របស់លោកគ្រូអ្នកគ្រូវិញបាទឃើញឥឡូវនេះពីមុនវាដាក់ខែ 4 ថ្ងៃទី 16 ឆ្នាំ 2021 ក៏ប៉ុន្តែឥឡូវនេះវាចេញមកគឺថ្ងៃទី 16 ខែ 4 ឆ្នាំ 2021 បាទអញ្ចឹងខ្ញុំបាទសូមអរគុណច្រើនសម្រាប់ការតាមដានវីដេអូដែលបង្ហាញដល់ខ្ញុំបាទអញ្ចឹងសូមអរគុណច្រើនបាទសូមជម្រាបលា